dentro di troppo pari. ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេត្តាការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃអង្គារទី7ខែវិច្ឆិកាឆ្នាំ2017នេះរួមមានអាមេរិកបកស្រាយករណីចោទថាកាត់ជំនួយសម្អាតមីនមិនប្រាប់មូលហេតុរដ្ឋមន្ត្រីកម្ពុជាថាកង្វល់កម្ពុជាត្រូវបានដោះស្រាយបន្ទាប់ពីក្រុមហ៊ុនអាមេរិកនៅបន្តទិញទំនិញរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកនៅនេះអ្នកស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាកាលពីម្សិលមិញមន្ត្រីកម្ពុជាបានចោទថាអាមេរិកបានកាត់ផ្ដាច់ជំនួយមនុស្សធម៌លើការសម្អាតមីនដោយមិនបានប្រាប់មូលហេតុនៅថ្ងៃនេះទូតអាមេរិកបានបកស្រាយថាមិនមែនកាត់ផ្ដាច់ទេគឺគម្រោងដល់ពេលត្រូវចប់រីកាបន្តដោយលោកហ៊ូតវុធីស្ថានទូតអាមេរិកប្រចាំកម្ពុជាបានបកស្រាយថាកម្មវិធីសហការកម្ពុជាអាមេរិកបោសសម្អាតអាវុធយុទ្ធភណ្ឌមិនទាន់ផ្ទុះគឺចប់គម្រោងនៅត្រឹមខែធ្នូឆ្នាំ2017ដែលនេះជាការឆ្លើយតបនឹងមន្ត្រីកម្ពុជាចោទថាការផ្ដាច់ជំនួយដោយមិនបានប្រាប់មូលហេតុកាលពីម្សិលមិញប្រធានមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាស៊ីម៉ាក់លោកហេងរតនាសរសេរនៅលើ Facebook របស់លោកថាសហរដ្ឋអាមេរិកបានកាត់ផ្ដាច់ជំនួយមនុស្សធម៌សម្រាប់បោសសម្អាតអាវុធមិនទាន់ផ្ទុះដែលទម្លាក់ដោយអាមេរិកកាលពីសម័យសង្គ្រាមហើយថាការកាត់ផ្ដាច់ជំនួយនោះមិនប្រាប់មូលហេតុទេនៅថ្ងៃអង្គារនេះអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាលោក David Josa បានឆ្លើយតបសំណួររបស់ VOD តាមសារអេឡិចត្រូនិកថាគម្រោងសម្អាតមីនរបស់អាមេរិកដែលសហការជាមួយកម្ពុជាបច្ចុប្បន្ននឹងចប់ត្រឹមខែធ្នូឆ្នាំ2017ប៉ុន្តែលោកបន្តថាអាមេរិកនៅតែបន្តជួយតាមរយៈការបង្កើតកម្មវិធីឲ្យកម្ពុជាប្រកួតប្រជែងយកមូលនិធិដើម្បីបន្តសម្អាតមីននៅកម្ពុជាលោកឆ្លើយថាកម្មវិធីរបស់យើងបច្ចុប្បន្ននឹងបញ្ចប់ត្រឹមខែធ្នូឆ្នាំ2017នេះហើយយើងរៀបចំកម្មវិធីមួយដើម្បីឲ្យកម្ពុជាចូលរួមប្រកួតប្រជែងយកមូលនិធិបន្តគម្រោងអ្នកនាំពាក្យស្ថានទូតអាមេរិករូបនេះឲ្យដឹងទៀតថាគម្រោងសមមូលនិធិនេះនឹងមានការពិគ្រោះជាមួយរដ្ឋាភិបាលកម្ពុជាហើយនឹងប្រកាសនៅក្នុងខែនេះលោកហេងរតនាបានលើកឡើងកាលពីម្សិលមិញថាកិច្ចប្រតិបត្តិការបោះសម្អាតគ្រាប់សំណល់ជាតិផ្ទុះពីសង្គ្រាមរបស់អាមេរិកនេះបាននឹងកំពុងទទួលលទ្ធផលនិងប្រសិទ្ធភាពយ៉ាងល្អប្រសើរលោកថាលោកមានការសោកស្ដាយដោយសរសេរនៅក្នុង Facebook មានន័យថាខ្ញុំមានការសោកស្ដាយនិងខកចិត្តយ៉ាងខ្លាំងចំពោះការបញ្ចប់ជំនួយយ៉ាងតក់ក្រហល់នេះជាពិសេសទន្ទឹមពេលដែលកម្ពុជាកំពុងរករកឃើញនិងទទួលផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារសំណល់អាវុធគីមីរបស់អាមេរិកដែលរដ្ឋាភិបាលអាមេរិកត្រូវទទួលខុសត្រូវរបាយការណ៍របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាឲ្យដឹងថារហូតមកដល់បច្ចុប្បន្ននេះអាមេរិកចំណាយលុយ131លានដុល្លារដើម្បីបោសសម្អាតកាកសំណល់អាវុធយុទ្ធភណ្ឌដែលទម្លាក់នៅកម្ពុជាខ្ញុំហួតវុធី VOD ភ្នំពេញរដ្ឋមន្ត្រីក្រសួងការងារកម្ពុជាថាកង្វល់ពីប្រាក់ខែកម្មករត្រូវបានដោះស្រាយបន្ទាប់ពីក្រុមហ៊ុនអាមេរិកនៅបន្តទិញទំនិញពីកម្ពុជាការអង្គនេះគឺស្របពេលដែលស្ថានភាពនយោបាយរវាងកម្ពុជានិងអាមេរិកមានភាពរកាំរកូសការថ្លែងរបស់លោកអត់សំហេងបែបនេះគឺបន្ទាប់ពីកិច្ចប្រជុំជាមួយនឹងតំណាងក្រុមហ៊ុន Walmart អន្តរជាតិនៅរសៀលថ្ងៃទី7វិច្ឆិកានេះដោយថ្លែងថាក្រុមហ៊ុនអាមេរិកនេះនៅសន្យាបន្តនឹងបង្កើនការទិញផលិតផលវាយនភ័ណ្ឌពីកម្ពុជានៅឆ្នាំ2018បន្តទៀតដែលធ្វើឲ្យកង្វល់របស់រដ្ឋាភិបាលកម្ពុជាក្នុងការដំឡើងប្រាក់ឈ្នួលទៅដល់កម្មករប្រចាំឆ្នាំខាងមុខត្រូវបានដោះស្រាយចឹងអ្វីដែលជាកង្វល់របស់យើងតាក់ទងទៅនឹងថាការឡើងប្រាក់ឈ្នួលអាចថាមិនមានការជាទិញអានេះគឺថាទៅបានដោះស្រាយបានន័យថាមិនមានជាកង្វល់នឹងទេក្រុមហ៊ុន Walmart នេះគឺគិតថានឹងបន្តការបញ្ជាទិញពីយើងតទៅទៀតលោកអត់សំហេងបានឲ្យដឹងបន្ថែមថាទីផ្សារដែលក្រុមហ៊ុននេះយកទៅលក់គឺទីផ្សារសហរដ្ឋអាមេរិកនិងកាណាដាដែលលោកថាជាទីផ្សារធំសម្រាប់ទំនិញនិងពាណិជ្ជកម្មកម្ពុជាតែទោះជាយ៉ាងណាលោកបានបដិសេធនឹងដើរចេញបន្ទាប់ពីអ្នកសារព័ត៌មានសួរពីស្ថានភាពនយោបាយដែលរកម្មរកុសរវាងកម្ពុជានិងអាមេរិកទាក់ទងទៅនឹងទំនិញនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនសាតូចំពោះការបន្តបញ្ជាទិញពីកម្ពុជាដោយក្រុមហ៊ុនរបស់អាមេរិកនេះតែលោកថាក្រុមហ៊ុនទាំងនោះគួរជំរុញបន្ថែមទៅកម្ពុជាដើម្បីសម្រួលឲ្យមានលក្ខខណ្ឌការងារកាន់តែប្រសើរទៅដល់កម្មករការសន្យាបញ្ជាទិញពីក្រុមហ៊ុនអាមេរិកខ្ញុំគិតថាជារឿងមួយល្អហើយយើងចង់ឲ្យមានសកម្មភាពយ៉ាងដែរព្រោះ
ทำเพื่อโยบายวิอาจจะเอาเงินการลงบ้าหรือเงินการดอกเงินดอกอะไรอย่างนี้แต่เงินการสัญญาเวลาคนได้กระทำที่ชาวบ้านนี่คือที่สามมือได้มันซื้อคูณที่แหลกคันการเงินที่วิอาจจะเทียบที่สามมือกระดองลูกจัดการพอหรือใบลูกพบโลกมอง จังเดอร์สันติซานั้นบอกเป็นหายเลยคือจำนวนในสุดกรรมกรในแหล่งทางการเงินกรรมค่อยมันเกิดทางเรื่องการตลาดแทนเดิมระบายการสกอลภายในเศรษฐกิจจีนไซด์ดาวจักรภพอังเลโอเอซีบานบังฮันท่าโปรเตสเบย์ได้กัมพูชีนอมเจนผลิตภัณฑ์ทองบ่งพดตุลุนุเมียนสหรัฐอเมริกอังเคลนังอาลามองได้ตุ่มหงส์จากพระเมียนประมาณจีนประมุ่ยขบีประมาณปอนเลียนดอลลาร์อเมริกหายโปรเตสเบย์ได้กัมพูชีนอมโจตุ่มนิ่งหมกเวงทองบ่งพดคือโปรเตสจันไทยนังเวียดนามดำเนินตะประตุ่มหงส์จัดมวย
ខ្មែរអាមេរិកកាំងបានជំរុញរដ្ឋការរបស់លោកដូណាល់ត្រាំជួយសង្គ្រោះប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែការជំរុញនេះត្រូវបានមន្ត្រីជាន់ខ្ពស់របស់បកកណ្ដាលអំណាចច្រានចោលបាទលោកញឹមសុខុនរីកាបន្ថែម អង្គការមួយនៅសហរដ្ឋអាមេរិកដែលអះអាងថាមានសមាជិកច្រើនលាននាក់បានអំពាវនាវទៅរដ្ឋការលោកដូណាល់ត្រាំឲ្យជួយសង្គ្រោះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយអះអាងថាពលរដ្ឋនៅក្នុងប្រទេសពីរនេះកំពុងតែដង្ហែហៅវីដេអូឃ្លីបមួយបង្ហោះនៅលើបណ្ដាញសង្គមប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងលោកទូចវិបុលបាននិយាយថា អង្គការលោកបានជំរុញរួចហើយទៅប្រធានាធិបតីលោកដូណាល់ត្រាំនិងប្រសិទ្ធិអាមេរិកតាមលិខិតចំហមួយខណៈដែលរដ្ឋសភានិងប្រសិទ្ធិអាមេរិកកំពុងតែធ្វើច្បាប់ថ្មីសំខាន់ៗមួយចំនួននោះលោកទូចវិបលនិយាយថាច្បាប់ថ្មីលេខ 276ជាក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរច្រើនលាននាក់ដែលលោកថាច្បាប់នោះអាចដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យបើកលំហព្រជាធិបតេយ្យឡើងវិញតំណាងសហគមន៍ខ្មែរអាមេរិកកាំងរូបនេះជំរុញឲ
ថាយើងជាពលលឺនៃក្តីសង្ឃឹមរបស់មនុស្សជាតិលោកថាសារនយោបាយនេះគួរជំរុញកុំឲ្យរបបលោកហ៊ុនសែនគៀបសង្កត់អ្នកប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រឡាញ់សេរីភាពចេញមកជួយអ្នកទាំងឡាយណាដែលបោះដៃសុំឲ្យជួយនៅពេលនេះប្រជាពលរដ្ឋខ្មែរកំពុងសុំលោកប្រធានាធិបតីដូណាល់ជេត្រាំឲ្យជួយហើយនៅថ្ងៃនេះយើងបាន ប្រទេសដែលក្រៅមណានិគមអាមេរិកឬក៏ប្រទេសមួយដែលកំពុងមានឯករាជ្យអធិបតេយ្យរឿងតែប៉ុណ្្នឹងទេបើគាត់គិតថាកំពុងរស់នៅក្នុងប្រទេសដែលមានឯករាជ្យអធិបតេយ្យអាហ្នឹងគឺអ្វីដែលគាត់ធ្វើគឺគាត់ច្រឡំប្រទេសហើយហើយបើគាត់គិតថាគាត់កំពុងរស់នៅក្នុងប្រទេសក្រៅមណានិគមអាមេរិកឬក៏ប្រទេសមួយដែលកំពុងមានឯករាជ្យអធិបតេយ្យគឺគាត់រស់នៅច្រឡំហ្នឹងគាត់ឲ្យគេថាគេរស់នៅអស់ជាងយ៉ាងនេះក្តីអ្នកវិ
IPU ដែលមានសមាជិកប្រទេសនិងប្រទេសមួយចំនួនទៀតបានប្រមានផងដែរថាកម្ពុជាអាចនឹងត្រូវដាក់ទណ្ឌកម្មសេដ្ឋកិច្ចបើមិនបើកលំហប្រជាធិបតេយ្យនិងដោះលែងប្រធានគណៈបព្វប្រឆាំងលោកកឹមសុខានុខ្ញុំសុខន VOD ភ្នំពេញ លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50. បាទលោកនាងជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃនេះបានកោះហៅអតីតគណៈកម្មការបុណ្យសពឲ្យចូលបំភ្លឺតាមបណ្ដឹងរបស់ប្រធានគណៈបកមួយពាក់ព័ន្ធទៅនឹងបច្ច័យបុណ្យសពលោកកែមលីក្រោយចូលបំភ្លឺសមាជិកអតីតគណៈកម្មការម្នាក់សុំតុលាការតម្កល់រឿងទុកដល់អត់ចាត់ការប៉ុន្តែតុលាការថានឹងបន្តចំណាត់ការនេះតាមនីតិវិធីបន្ថែមទៀតរីកាបន្ថែមដោយលោកខុសគុណ
អតីតសមាជិករៀបចំបុណ្យសពលោកកែមលីមួយរូបសូមអោយតុលាការនិងក៏រឿងទុកអត់ចាត់ការដោយថាខ្លួនមិនមានកំហុសដោយការចោទប្រកាន់របស់ដើមម្ដងនោះទេសាលាដំបងរាជធានីភ្នំពេញបានកោះហៅអតីតគណៈកម្មការបុណ្យលោកកែមលីចំនួន3អង្គនេះរួមមានព្រះរាជគុណប៊ុនប៊ុនទីងលោកប៉ាងហ៊ុនទៀងនិងលោកម៉ឺនតុលាអោយឆ្លើយបំភ្លឺនៅថ្ងៃទី7និងទី8វិច្ឆិកាតាមម្ដងរបស់ប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ដែលប្តឹងពាក់ព័ន្ធ
ប្រកាសថាព័ត៌មានបន្ទាប់ពីឆ្លើយបំភ្លឺនៅតុលាការថ្ងៃនេះថារូបលោកមិនបានកឹបកេងប្រាក់បន្សុបលោកកែមលីដោយការចោទប្រកាន់របស់លោកពេជ្រស្រស់នោះទេហើយលោកសូមឲ្យតុលាការដង្កល់រឿងទុកអត់ចាត់ការខ្ញុំបានបញ្ជាក់ទៅតុលាការថាគណៈកម្មការបន្នឹងមិនមានពាក់ព័ន្ធនឹងការគ្រប់គ្រងចាត់ចែងខាងការទេគឺក្រុមគរសាដែលជាអ្នកគ្រប់គ្រងចាត់ចែងខាងការទាំងអស់គណៈកម្មការជួយចាត់ចែងគេទេហើយនឹងបដិសន្តារកិច្ចវីអូឌីមិនអ
កសាលាដំបងរាជធានីភ្នំពេញលោកលីសុផាន់ណា5អ្នកសាព័ត៌មានតាមសារអេឡិចត្រូនិក Telegram ថាអាជិការអមសាលាដំបងនឹងបន្តចំណាត់ការតាមនីតិវិធីមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៅសមាគមអានហុកលោកសឹងសែនករណីដែលចុះឃ្លាំមើលករណីនេះមានប្រសាសន៍ថាការប្តឹងគណៈកម្មការបុណ្យលោកកែមលីទៅតុលាការនេះវាជារឿងចម្លែកដោយថាប្រសិនបើគណៈកម្មការទាំងនោះកັບគេងបច្ច័យបុណ្យមេនោះវាគូតែក្រុមគ្រូសាជាអ្នកប្តឹងមិនគូមនុស្សទី3មកប្តឹងជំនួសបែបនេះទេលោកសង្សែនករណីដាក់ការសង្ស័យលើករណីនេះថាដើមមិនដឹងអាចមានចេតនាចង់បានផលប្រយោជន៍អ្វីមួយនិងអាចជាប់ពាក់ព័ន្ធរឿងនយោបាយបណ្ដឹងរបៀបនេះសម្រាប់ខ្ញុំធ្វើការផ្នែកច្បាប់វាអត់ដែលឃើញវាជាបណ្ដឹងទី1ដែលយើងទៅតែឃើញណាចំពោះចំណាត់ការបែបនេះព្រោះជាទូទៅយើងឃើញថាអ្នកដែលពាក់ព័ន្ធទៅនឹងផលប្រយោជន៍ប៉ះពាល់ផលប្រយោជន៍ផ្ទាល់ជាពិសេសក្រុមគ្រួសារបាក់ពោះគាត់តែម្ដងហើយក្នុងរឿងនេះយើងឃើញថាក្រុមគ្រួសារបែរជាមិនប្តឹងក្នុងរឿងហ្នឹងទេហើយព្រមទាំងទទួលស្គាល់គណៈកម្មការពីឲ្យតម្លៃទៅលើគណៈកម្មការទៅវិញហើយបែរជាមានភាគីផ្សេងទី3ទៅប្តឹងចំនួនវិញហើយនេះវាជាបណ្ដឹងដែលមួយយើងគិតថាវាប្លែកហើយមិនដែលជួបណាសាលាដំបងរដ្ឋាភិបាលភ្នំពេញបានកោះហៅអតីតគណៈកម្មការបុណ្យលោកកែមលីទាំង3អង្គអ្នកនោះជាលើកទី2ហើយឲ្យចូលបំភ្លឺនៅតុលាការនៅថ្ងៃនេះលោក10,000 ដុល្លារចូលបំភ្លឺលោកប៉ាងួនទៀងសំពញ្ញាពេលចំណែកប្រជាជនប៊ុតប៊ុនទីងត្រូវចូលបំភ្លឺនៅថ្ងៃស្អែកនេះអតីតសមាជិកគណៈកម្មការបុណ្យសពលោកកែមលីធ្លាប់លើកឡើងថាគណៈកម្មការបុណ្យបានត្រឹមតែជួយផ្នែកបច្ចេកទេសនិងសកម្មភាពទូទៅមិនមានតួនាទីកាន់កាប់លុយនោះទេហើយថារាល់បច្ច័យទាំងអស់ត្រូវកាន់កាប់ដោយម្ចាស់បុណ្យនិងបញ្ចូលផ្ទាល់ទៅគណនីធនាគាររបស់ភរិយានៃសពលោកកែមលីអតីតសមាជិកនៃគណៈកម្មការក៏ធ្លាប់បានចរានចោលការចរប្រកាន់លើភាពមិនច្បាស់លាស់នៃបណ្ដឹងហើយថាបណ្ដឹងនេះគឺជារឿងនយោបាយច្រើនជាងគូរំលឹកថាលោកកែមលីអ្នកវិភាគបញ្ហាសង្គមដ៏ល្បីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅស្តាម៉ានក្បែរស្តុបបូកូរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ដែលរហូតមកដល់ពេលនេះអាជ្ញាធរបានចាប់ខ្លួនបុរសតែម្នាក់ឈ្មោះអឺតអាងហៅជួបសម្លាប់តែម្នាក់ប៉ុណ្ណោះមកដាក់ទោសខ្ញុំខុសសគុណ VOD ភ្នំពេញបាទនៅថ្ងៃនេះតំណាងសកលមកពីបណ្ដាខេត្តនានាបានធ្វើសន្និសីទមួយស្ដីពីការយល់ឃើញរបស់កសិករចំពោះសេចក្តីព្រាងច្បាប់ដីកសិកម្មនៅក្នុងសន្និសីទនោះដែរពួកគេសម្ដែងការព្រួយបារម្ភដោយសារសេចក្តីព្រាងច្បាប់នោះហាក់មានចេតនាបើកផ្លូវក្រុមហ៊ុនរំលោភយកដីកសិកម្មសិទ្ធិរបស់ពួកគេបាទរីកាបន្តដោយកញ្ញាខាន់លក្ខិណាតំណាងកសិករមកពីបណ្ដាខេត្តនានាទូទាំងប្រទេសស្នើរដ្ឋាភិបាលឲ្យលុបចោលសេចក្តីព្រាងច្បាប់ស្ដីពីដីកសិកម្មដោយពួកគេថាច្បាប់នោះហាក់មានចេតនាបើកផ្លូវឲ្យក្រុមហ៊ុនធំធំរំលោភយកដីកម្មសិទ្ធិស្របច្បាប់របស់ពួកគេក្នុងសន្និសីទសារព័ត៌មាននាថ្ងៃនេះនៅក្នុងរាជធានីភ្នំពេញតំណាងកសិករមកពីខេត្តតាកែវលោកងើភិបលើកឡើងថាពួកគាត់នឹងត្រូវបាត់បង់សិទ្ធិប្រើប្រាស់អាស្រ័យផលនិងចាត់ចែងដីរបស់ខ្លួនដោយសារសិទ្ធិកសិករដែលជាម្ចាស់ដីនឹងត្រូវរដ្ឋាភិបាលដកហូតលោកបន្តថាសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មនេះហាក់មានចេតនាបើកផ្លូវឲ្យក្រុមហ៊ុននិងអ្នកមានអំណាចរំលោភយកដីកម្មសិទ្ធិរបស់ពួកគាត់ដោយស្របច្បាប់ទៀតផងបអនុវត្តនឹងបង្កផលប៉ះពាល់ដល់ប្រជាកសិករយ៉ាងខ្លាំងអញ្ចឹងយើងចាំបាច់អីបង្កើតច្បាប់នេះបន្ថែមបន្ទុកមកលើកសិករក្រីក្រអ្នកដែលមានសិទ្ធិមានអំណាចទទួលផលចំណេញពីច្បាប់ហ្នឹងភាគច្រើនគឺជានាយទុននិងអ្នកមានអំណាចលោកងើភិបបន្តថាសេចក្តីព្រាងច្បាប់នេះមិនត្រឹមតែធ្វើឲ្យពួកគាត់បាត់បង់សិទ្ធិជាម្ចាស់ដីនោះទេច្បាប់នេះក៏បានដាក់ពិន័យជាប្រាក់ពី10លានទៅ20លានរៀលមកលើពួកគាត់បើទុកដីនោះចោលលើសរយៈពេល3ឆ្នាំ
ដំណាងកសិករម្នាក់ទៀតមកពីខេត្តស្វាយរៀងអ្នកស្រីសយសុភ័ណ្ឌបានលើកឡើងដែរថាសេចក្តីព្រៀងច្បាប់នេះផ្ដល់ឱកាសលើសលប់ដល់វិស័យឯកជនអ្នកស្រីស្នើឲ្យរដ្ឋាភិបាលលុបចោលសេចក្តីព្រៀងច្បាប់ដីកសិកម្មនេះវិញដោយសារច្បាប់នេះបង្កផលប៉ះពាល់ដល់ពួកគាត់ជាកសិករ បតាមដំណាងកសិករលើកឡើងថាសេចក្តីព្រៀងច្បាប់ដីកសិកម្មបច្ចុប្បន្ននេះកំពុងស្ថិតនៅក្នុងក្រសួងកសិកម្មនៅឡើយពាក់ព័ន្ធរឿងនេះវាយុឌីមិនអាចសូមការបកស្រាយពីអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកឡាវរស្មីបានទេដោយទូរស័ព្ទចូលគ្មានអ្នកទទួលអ្នកគាំទ្របច្ចេកទេសបណ្ដាញពហុវិស័យលោកហេងសជាតិដែលតាមដានចំពោះរឿងនេះមានប្រសាសន៍ថាប្រសិនបើច្បាប់ដីកសិកម្មត្រូវបានរដ្ឋាភិបាលដាក់ឲ្
ទោះជាយ៉ាងណាក៏ដោយដំណាងកសិករអះអាងថាប្រសិនបើរដ្ឋាភិបាលមិនលុបចោលសិទ្ធិដីព្រៀងច្បាប់ស្ដីពីដីកសិកម្មនោះទេកសិករនិងប្រឈមនឹងការបាត់បង់ដីឬក្លាយទៅជាកម្មករលើដីខ្លួនឯងហើយសម្រាប់ជនជាតិដើមភាគតិចវិញក៏ត្រូវប្រឈមនឹងការបាត់បង់សិទ្ធិប្រពៃណីនិងអធិបតេយ្យភាពគណៈច្បាប់នេះបានរឹតបន្តឹងកម្មសិទ្ធិករឬកសិករក្នុងការគ្រប់គ្រងចាត់ចែងនិងប្រើប្រាស់ដីកសិកម្មរបស់ខ្លួនទៅតាមតម្រូវការចាំប
ដែលមានការចុះឈ្មោះថ្មីទៀបជាងការរំពឹងទុករបស់កោជបនោះគឺបណ្ដាលមកពីពលរដ្ឋធ្វើការនៅក្រៅប្រទេសច្រើនហើយច្បាប់មិនអនុញ្ញាតឲ្យមានការចុះនៅតាមស្ថានទូតរបស់ប្រទេសដែលពួកគេធ្វើការ ក្នុងសេចក្តីប្រកាសពីលទ្ធផលបណ្ដោះអាសន្នក្នុងការចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីរបស់កោជបបានឲ្យដឹងថាគិតត្រឹមថ្ងៃទី6វិច្ឆិកាឆ្នាំ2017ពលរដ្ឋដែលចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីមានចំនួនជាង50ម៉ឺននាក់ដែលប្រមាណជា30%នៃពលរដ្ឋដែលត្រូវចុះឈ្មោះថ្មីជាង1លាន600,000នាក់ មន្ត្រីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការ Confrel លោកកនស្វាងថ្លែងថាពលរដ្ឋដែលធ្វើចំណាកស្រុកទៅក្រៅប្រទេសភាគច្រើនគឺមិនបានចុះឈ្មោះនោះទេការមិនបានចុះឈ្មោះរបស់ពលរដ្ឋនៅក្រៅប្រទេសនេះលោកកនស្វាងលើកឡើងថាដោយសារបញ្ហាផ្លូវច្បាប់ដែលមិនអនុញ្ញាតឲ្យកូជបអាចរៀបចំនីតិវិធីដើម្បីសម្រួលទៅដល់ពួកគេបាន ចតតងតលើរឿងកិច្ចការងារដែលធ្វើពិសោធនកម្មច្បាប់ទៅលើច្បាប់ចុះឈ្មោះបោះឆ្នោតនឹងជាពិសេសគឺទូដល់ប្រជាពលរដ្ឋដែលលោកបានចំណាក់ស្រុកនៅខាងក្រៅនឹងវាអាចហើយបូករួមជាមួយពេលវេលាអាចកូជបអាចទៅជាពេលបន្ថែមមិននឹងវាអាចហើយអាចមានន័យថាវាអាចបង្កើនប្រជាពលរដ្ឋដែលលោកចំណាក់ស្រុកមានឱកាសសម្រាប់ចុះឈ្មោះបោះឆ្នោតបានក៏ប៉ុន្តែយើងមើលឃើញថាករណីនេះមិនដល់ថ្ងៃនេះគឺថាមិនអាចដោះស្រាយចេញដោយសារតែ
ជាតិបានដាក់សេចក្តីស្នើវិសោធនកម្មច្បាប់ដើម្បីបើកផ្លូវឲ្យពលរដ្ឋនៅក្រៅប្រទេសអាចចុះឈ្មោះនិងបោះឆ្នោតនៅក្រៅប្រទេសបានតែសំណើនេះមិនទាន់ត្រូវបានរដ្ឋសភាប្រជុំអនុម័តនៅឡើយទេខុសគ្នាពីច្បាប់បោះឆ្នោត4ដែលបានស្នើឡើងដោយគណៈបកប្រជាជនត្រូវបានសភាអនុម័តនិងចូលជាធរមានយ៉ាងតក់ក្រហល់ នៅនំពីគណៈបកប្រជាជនកម្ពុជានៅក្នុងសភាលោកឈៀងវុនធ្លាប់លើកឡើងប្រាវីអូឌីថាច្បាប់កម្ពុជាមិនបានហាមឃាត់ជនជាតិខ្លួនដែលរស់នៅក្រៅប្រទេសមិនឲ្យចុះឈ្មោះឬបោះឆ្នោតនោះទេតែថាអ្នកទាំងនោះត្រូវចូលមកចុះឈ្មោះនៅក្នុងប្រទេសមិនអាចចុះឈ្មោះនិងបោះឆ្នោតនៅតាមស្ថានទូតក្រៅប្រទេសបានទេដោយសារការបោះឆ្នោតនៅកម្ពុជាជាការបោះឆ្នោតតាមតំបន់របៀបបោះឆ្នោតរបស់យើងគឺជាប្រព័ន្ធសមាមាត្រតាមមណ្ឌល យើងចង់បោះឆ្នោតនៅបាត់ដំបងយើងអត់មាននៅក្នុងច្បាប់បោះឆ្នោតរបស់យើងមានមណ្ឌលនៅអាមេរិកមណ្ឌលនៅបារាំងអីណាអត់មានផងតែយើងត្រូវធ្វើយ៉ាងម៉េចនឹងម៉េចយើងមិនដឹងធ្វើយ៉ាងម៉េចចឹងហើយបានយើងចង់បានអាស័យដ្ឋានមួយតាមផ្លូវច្បាប់អាស័យដ្ឋាននៅក្នុងទឹកដីកម្ពុជាហ្នឹងមួយច្បាប់មែនទែនឃើញណាហើយអាស័យដ្ឋានគាត់នៅក្នុងកម្មវិធីគាត់ទៅបោះនៅកន្លែងនោះចុះមកនៅកន្លែងនោះបោះនៅកន្លែងនោះ
จำพวกการเลือกหลังนี้เติร์บานโลกรสว่างชอยตอบท่าจีการเลือกหลังโดยเหมือนบานเกิดกู้นั่งขมิ้นเจตนาขนงการบังการฉบับนี้จันจิงใบยื่นยืมปีใจจิตเตสเนี่ยสกไฟยื่นเหมือนแม่นเพื่อเหมือนบานด้วยสำคัญจัดทุนไอ้ด้วยจัดในตำนานเรื่องต่างๆด้วยตัวเลือกเมียนก็ให้ท่าจองทุนได้หรือไม่ก็อ่อนให้การเลือกจองทุนเลือกจะเลือกเรื่องยาวมากนั่งอย่าทำใส่ได้เลือกใส่ได้ คือการศึกษาสั้นนะตำอาลึกยัยอุ้งปัญหาการจะชุมวัชนาทไมฉน้ำปีปอนดาวปรำปีนังทเวปัจจุบันอภิบัญชีวัชนาทฉน้ำปีปอนดาวปรำมุ้ยเมียนระยะเปิดจัดสับทงไงจะปิดทงไงตีมุ้ยใครกันยาระหดตลอดทงไงตีปรำบุญเวจิกาฉน้ำปีปอนดาวปรำปีนาซาลแต่ปีทงไงเตี๋ยปนนกครองกาจะชุมวัชนาทนังบัญชีวัชนาทไมเติร์บานบัญจบเฮ้ยวีดีมันตอนอาจจะตรงแนะนำเปียกนาการมาธิการจีริบจำกับวัชนาทหลุดห้องปุถีบันละลายเต้นอุปกรณ์ทงไงตีปรำปีเวจิกานี ขนมโรบายกาบกสรบเลตพอลรบกระสุนกลางเงียประจำชนะปีปอนด์ดับประมุ่ยอดังทาปัจจุบันปลกกอขมายจำนาสโลกตะกร้าประเทศเวกามีนประมาณเชียงมวยขบีดับปรามเลียนเนี้ยได้กำปองเวกาในประเทศไทยกุเรจุปนมาเลเซียนังสังหาบรัยขนมนุชเชียงมวยเลียนเนี้ยเวกาในประเทศไทยจำนวนลิ้นเหมือนตอนรอบบรรจุตะนังจนจิตขมายดารุนในกร้าประเทศได้ผมเมนจิกามกอจำนาสโลกในหลายเต บาลอนัสรัฐิติเมตรัยกรรมกรรองจากมวยจำนวนริจิตินีพนมเป็งบานบังฮางกาสบายรีดีจมพูการลำลางประคายลางตลอดมัวโรจะสับดลานเดดามชนามเกล้าปนตายเมียนกาบารอมจมพูสถานเพียบนโยบายเปิดปะทมทมแต่งปีกับปงเมียนจมดูทนโง่ตัดต้นนิสงสนับตัวสนับรบกรรมกรองจากกัดเดชขนมริจิตินีพนมเป็งนำมาดมจะอังเรเลอร์เพลเวงเสรยหนังเพลไม่ได้โดยตัดเตวัน มีรำสบายเจ็ดตาตอนดังถ้าบ้านบ้านจ้าจะจำมือสันตัวเป็นนี่เวลกับปงแต่เมียนปัญหาอย่างอยู่มาเยอะเงี้ยยายเองจังนะถ้าบ้านบ้านเยอะตอนดังจำมือต่างอ๋อคนนี้ยังจังเอาอีตะลางไว้บ้านเลยดาวชนามกลอยเป็ดก่อนก็เอาแต่บ้านแต่ซอนยาแต่ดาวชนามนั่งหลังตีได้หลังตามได้กูการวัดเอาไม้อ่ะ ปัจจัยบางอย่างจะต้องดำไหลตีซานเดอร์หลังโหดชูเต้ก็คือหลังตามแบบใครกรรมกรได้นั่งยิ่งถ้าเบอร์จมพัวย่อมย่อมมันก็ท่าเอาตะกี้ตะหลังสบายใจแต่สำคัญเบอร์มันตะหลังก็ได้แต่เอาตีซาลุยบานหรือก็ชูเต้ให้เอาเบอร์นั่งมาเต้ดูมันแบบใครยังเต้ยนะแต่กรรมกรไอซาลอยติงมันท่าติงไอติงจีรบอลบอไอบานใต้หลังมันแต่ จ่ายครูนายสังขวานนะตอนเย็บแผลไข้บ้านปนังบ้านนาเศรษฐกิจจบทูทลายได้ก็กรรมก็สบายอ๋อท่านเนี่ยโอซีก็ได้เนี่ยยัยได้เนี่ยเธอเก่าของจะเนี่ยโอซีสามมันทอมดาเรียไอโรซีโดยชาติโตดมโตไอแบบบ้านสร้างโตไอโดยชาติเอาใบปวนแผลไอให้แผลไข้กรรมก็ล้างยังได้ก็ยังสบายจัดได้ไอตกตัวบ้านดอกเสียบ้านบ้านพยาแต่ไอโกนชายเนื้อศพพยาเอาไม้เอไอดอกเสียถึงกุมผูชายจังอะ ตัวทนายนะกดดูทางปีปอนด์ลำไยนั่งเงี้ยกดสัญญาทำมาเนอแปะใครปนังเจ้าบริษัทเชียร์ทานเพียบอยู่ใบกันตั้งรังตือหรือก็อาจยังมีปัญหาไอ้มวยใครท่าทำแล้วเศรษฐกิจยังเป็นเลยปฏิกิริย์แม่นอนตัวใบจีเมรองเจ้ารองเจ้ายังแม่นผลลัพธ์ลุกได้ครูนายนะยังแต่การตอนเกี่ยวกับเราเกี่ยวกับมองโยเกี่ยวกับติงโยนั่งมันยังมีการเงินเฟ้อให้เจ้าบริษัทเชียร์มีการขังว่าหรือก็อ่อนจะดึงไอ้เกี่ยวกับมองยัง ยังไม่เถื่อให้เศรษฐกิจยังก็เถื่อจอบมีไอ้แบบใครหลายๆแม่ร้องท่านดูจ้องยังใครคลายตาโอ้ยร้องด้วยบ่บ่ขนมจัดหมองนั่งทำดังเธอไม่บ่ไปเจียดยังวิ่งจังดังก็ทำไม่เจ้าแต่ชนุกเนี่ยละหุ่นจังไปทายยังเจ้าเถื่อเนี่ยแต่นะไอ้ยังอดในแต่นะอดตัวอดเอาเนี่ยเต้ไอ้เด็กสกมายังเจ้าแต่กันจะได้จำรายอันเต็มหมดเต้ เมียนไอ้กรรมกรก็ไปทูรูนั้นก็ไปทูได้ผมรูนั้นก็สัวได้บัตรลากาคาซิมรีบานสำหรับเอาไปเรียนยาโรงมวยรูปนักนักการนี่รวยพดปีกาคมขลุ่นประตูใบมนตรีนักโคบาจะแต่ทอกอสร้างสมดุลเรื่องบัญชาทางปฏิยาโรงรูปนี้บานบากรถยนต์กรอมอัตโปลในเครื่องสวังบกมนุษย์สลับกระดอยการณ์นี้มนตรีคลองเมืองการรุมลบสมนุษย์เลือกลางทางการอนุวัติฉบับแบบสตองดาปีนแต่บันต่อการมีนักการบุญชี หลบไปจมร้องรีกาปอร์บินีประเรียนยาโรงในตลาดการขายสิมเรียบได้โรงการเจ้าท้าบานบางรถยนต์บกปูรอไอสลัมคณะสถิตครุงเพียสระวังนู่ตระบานดอเลงวิ่งโปรเทียนจราจรนโกบ้านกรองสิมเรียบโลกจมสวรรค์ออยวิลดีดันทางกินิท่าประเรียนยาโรงในตลาดการขายสิมเรียบโลกสมรสสกคนเปิดจีบานบางรถยนต์มาเล็กซี่แจงสถิตครุงเพียสระวังเติบบกมุโตมือเครื่องการไปยกทั้งไอประหอที่ปีขายวิจการกับลองเตอร์หนึ่งบรรดาอ้อยมนุษย์มาเนสลัม
បើតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានក្នុងស្រុកលោកសំរិទ្ធសខុនបានព្យាយាមបើករត់គេចពីកន្លែងកើតហេតុនោះប៉ុន្តែត្រូវក្រុមប្រជាពលរដ្ឋឃាត់រយន្តមិនឲ្យបន្តដំណើរទៅមុខរហូតដល់កម្លាំងនគរបាលចុះមកអន្តរាគមន៍យ៉ាងណាក៏ដោយលោកចឹមសវណ្ណមិនអាចបញ្ជាក់បន្ថែមបានទេដោយថាសំណុំរឿងនេះលោកបានបញ្ជូនទៅតុលាការហើយបាទរឿងនេះខ្ញុំបញ្ជូនទៅតុលាការអស់ហើយណាបាទសម្រាប់នេះបាទយើងអត់ដឹងថាម៉េចខ្ញុំបញ្ជូនសំណុំរឿងទៅតុលាការអស់ហើយបាទហ្នឹងរបាយការណ៍ខ្ញុំមានអស់ហើយអូនតាកទៅខាងតុលាការចឹងណាចំណែកស្នងការនគរបាលក្រុងសៀមរាបលោកទឹកណារុងនិយាយថាលោកមិនទាន់ទទួលបានព័ត៌មាននេះខ្ញុំអត់ដឹងដែរខ្ញុំណែច្បាប់បាទខ្ញុំអត់ដឹងអានោះនៅខាងតុលាការទៅសួរខាងតុលាការមិនដឹងអ្នកនាំពាក្យតុលាការខេត្តសៀមរាបលោករៀមច័ន្ទមីឲ្យដឹងថាបន្ទាប់ពីកើតហេតុគ្រោះថ្នាក់ចរាចរណ៍សមត្ថកិច្ចមិនបានឃាត់ខ្លួនឬឃុំខ្លួនលោកសំរិទ្ធសខុននោះទេនៅពេលសួរថាតុលាការនឹងដាក់ការចាប់ប្រកាន់ឬទម្លាក់ការចាប់ប្រកាន់ឬយ៉ាងណានោះលោកថាកំពុងធ្វើតាមនីតិវិធីបាទគាត់បញ្ជូនសំណុំរឿងថាគាត់មានបញ្ជូនមនុស្សមកណាអញ្ចឹងថាតាមមកដល់ពេលនេះខាងព្រះអញ្ញាធ្វើយ៉ាងម៉េចបន្តទៀតបងខាងអយ្យការបាទគេកំពុងធ្វើការតាមទេពធីយើងចង់ដឹងព្រោះយើងគេធ្វើការចង់ឲ្យគេបង្ហាញពីទេពធីទៅធ្វើអីទៀតនេះកើតចង់គេថាយើងនឹងដាក់ការចាប់ប្រកាន់ឬក៏សម្លាក់ការចាប់ប្រកាន់តែគេកំពុងចាត់ការគេមិនទាន់បានថាទៅធ្វើយ៉ាងម៉េចប៉ុន្តែបើតាមសារព័ត៌មានភ្នំពេញពោចុះផ្សាយនៅថ្ងៃនេះថាលោកសំរិទ្ធសុខុនត្រូវបានអាជ្ញាធរដោះលែងវិញហើយក្រោយដឹងថាលោកមានដំណែងជាព្រះអាជ្ញារងនៅតុលាការខេត្តសៀមរាបនិងបានបង់ប្រាក់សំណងទៅជន់រងគ្រោះមន្ត្រីស៊ើបអង្កេតនៃអង្គការអាតហុកប្រចាំនៅខេត្តសៀមរាបលោកសុសនរិនស្នើថាអាជ្ញាធរគួរអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវនិងជៀសវាងកុំឲ្យមានស្តង់ដារពីររវាងអ្នកមានអំណាចនិងប្រជាពលរដ្ឋធម្មតាលោកថាតាមច្បាប់ចរាចរណ៍ថ្មីជនដែលបង្កឲ្យអ្នកដទៃស្លាប់បាត់បង់ជីវិតដោយចេតនាឬអចេតនាក្តីលោកថាត្រូវតែទទួលទោសព្រមទណ្ឌនិងពុំអាចជួសជុលត្រឹមប្រាក់សំណងបានទេបាទចរាចរណ៍ថ្មីនេះតែបុកគេស្លាប់ហើយវាមានភ្ជាប់នឹងទោសព្រមទណ្ឌទោះបីចេតនាក្តីអចេតនាក្តីណាគេអាចនិយាយពីរឿងចូលនាំទៅបាត់ឬព្រមទណ្ឌបានបើតាមមាត្រា85នៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកចែងថាជនណាដែលបើកបរក្នុងស្ថានភាពស្រវឹងនិងបណ្តាលឲ្យមានមនុស្សស្លាប់ឬមានចេតនាចង់បើករត់គេចវេះពីការទទួលខុសត្រូវនិងអាចមានទោសជាប់ពន្ធនាគារពី2ទៅ5ឆ្នាំនិងត្រូវពិន័យជាប្រាក់ពី10ទៅ25លានរៀលព្រមទាំងទោសបន្ថែមផ្សេងៗទៀតខ្ញុំពេជ្រចម្រុង VOD ភ្នំពេញបាទលោកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តាំងប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងនឹងបានស្ដាប់បទយកការមួយអំពីពលរដ្ឋដែលធ្វើចំណាក់ស្រុកនៅខេត្តបន្ទាយមានជ័យរងគ្រោះដោយសារការធ្វើលិខិតឆ្លងដែនស្មុគស្មាញ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសុជាឧត្តមបាទលោកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះជាដំបូងនេះយើងតាមដានទៅលើវិបត្តិសិទ្ធិមនុស្សដែលកំពុងបន្តកើតមាននៅក្នុងប្រទេសភូមាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃនេះបានអំពាវនាវទៅដល់ប្រទេសភូមាឲ្យបញ្ឈប់ប្រតិបត្តិការយោធារបស់ខ្លួននៅក្នុងរដ្ឋអារ៉ាឃីនព្រមទាំងអនុញ្ញាតឲ្យជនជាតិមូស្លីមរ៉ូហីងយ៉ារាប់ម៉ឺននាក់វិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគេវិញបន្ទាប់ពីពួកគេត្រូវបានបណ្ដេញចេញពីទីនោះនេះដោយយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AFP បើតាម AFP ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអំពាវនាវបែបនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃនេះដែលសេចក្តីថ្លែងការណ៍នោះក៏ទទួលបានការគាំទ្រជាឯកច្ឆន្ទពីប្រទេសចិនផងដែរក្រុមប្រឹក្សាកំពូលមួយនេះបានថ្កោលទោសយ៉ាងខ្លាំងក្លាចំពោះអំពើហិង្សានៅក្នុងរដ្ឋអារ៉ាឃីនដែលបានបង្ខំជនជាតិរ៉ូហីងយ៉ាជាង600នាក់ឲ្យរត់ភៀសខ្លួនឆ្លងដែនចូលទៅក្នុងប្រទេសបង់ក្លាដែសក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបង្ហាញក្តីបារម្ភយ៉ាងជ្រាលជ្រៅជុំវិញការរំលោភសិទ្ធិមនុស្សក្នុងនោះមានទាំងការរំលោភបំពានពីសំណាក់កងកម្លាំងសន្តិសុខភូមិប្រឆាំងនឹងជនជាតិរ៉ូហីងយ៉ាដូចជាការកាប់សម្លាប់អំពើហិង្សាផ្លូវភេទនិងការដុតបំផ្លាញទ្រព្យសម្បត្តិនិងផ្ទះសម្បែងរបស់ពួកគេស្ថាប័នកំពូលមួយនេះបានអំពាវនាវទៅដល់រដ្ឋាភិបាលភូមិឲ្យធានាថាគ្មានការប្រើប្រាស់កម្លាំងយោធាជ្រុលហួសហេតុបន្ថែមទៀតនោះទេនៅក្នុងរដ្ឋអរគិនោះដើម្បីស្ដារឡើងវិញនៅរដ្ឋបាលស៊ីវិលនិងការអនុវត្តទៅតាមច្បាប់បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីជុំវិញដំណើរទស្សនកិច្ចរបស់មេដឹកនាំអាមេរិកនៅតំបន់អាស៊ីអេណូវិញសេចក្តីរាយការណ៍បានឲ្យដឹងថាប្រធានាធិបតីដូណាល់ត្រាំបានធ្វើដំណើរទៅដល់កូរ៉េខាងត្បូងហើយនៅព្រឹកថ្ងៃនេះ
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានធ្វើដំណើរទៅដល់កូរ៉េខាងត្បូងហើយនៅថ្ងៃនេះដែលជាផ្នែកមួយនៃដំណើរទស្សនកិច្ចរបស់លោកមកកាន់តំបន់អាស៊ីនេះដោយយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានAFP លោកត្រាំកំពុងស្ថិតក្នុងដំណើរបំពេញទស្សនកិច្ចនៅកូរ៉េខាងត្បូងនៅថ្ងៃនេះដែលជាសម្ព័ន្ធមិត្តសំខាន់មួយទៀតរបស់អាមេរិកនៅតំបន់អាស៊ីហើយដំណើរទស្សនកិច្ចនេះកើតឡើងចំពេលដែលមានភាពតានតឹងខ្លាំងជុំវិញបញ្ហាអាវុធនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលរបស់កូរ៉េខាងជើង ដំណើរទស្សនកិច្ចរបស់លោកត្រាំទៅកាន់កូរ៉េខាងត្បូងត្រូវបានគេចោទសួរថាតើមីដឹកនាំអាមេរិករូបនេះនឹងបង្ហាញនូវយុទ្ធសាស្ត្រអ្វីសម្រាប់ដោះស្រាយវិបត្តិមួយនេះនៅលើឧបទ្វីបកូរ៉េ លោកត្រាំបន្តដំណើរទស្សនកិច្ចទៅកាន់កូរ៉េខាងត្បូងបន្ទាប់ពីលោកបានបញ្ចប់ដំណើរទស្សនកិច្ចរបស់លោកនៅក្នុងប្រទេសជប៉ុនដែលជាសម្ព័ន្ធមិត្តចតុមនិកនៅតំបន់អាស៊ីកូរ៉េខាងជើងបានធ្វើទេសសាកល្បងគ្រាប់បែកនុយក្លេអ៊ែរនិងបាញ់គ្រាប់មីស៊ីលជាបន្តបន្ទាប់ចាប់តាំងពីដើមឆ្នាំ2017នេះដែលបង្កឲ្យមានក្តីបារម្ភកាន់តែខ្លាំង អំពីសង្គ្រាមដែលអាចផ្ទុះឡើងបន្ទាប់ពីការគម្រាមកំហែងនិងការប្លោងពាកសម្ដីដាក់គ្នាទៅវិញទៅមករវាងលោកត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកកឹមចុងអ៊ុនបើលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅពេលនេះជាមួយនឹងព័ត៌មានពាក់ព័ន្ធនឹងលោកដូណាល់ត្រាំផងដែរសេចក្តីរាយការណ៍បានឲ្យដឹងថាពលរដ្ឋអាមេរិកដល់ទៅ63%បាននិយាយថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំសម្រេចការងារបានពេញទួចប៉ុ
ายกาสตงมาเตมุ้ยในทั้งนี้ปตุยตัววิ่งเนี่ยชายตอบตายสามสับปรมปีเพรอยปนกโยสรอบเตือนนังประสิทธิภิบการงี้ระบบหลุดรั้มแต่นี่คือจีตัวเลยที่ผมพดในขนมประวัติศาสตร์อเมริกบัดเทียบนังประทีนิทบดีดอติติสเกิดจับตังปีชนำมวยปอนประมุร้อยสายสับประมวยโมกบรรทบปีหลุดรั้มบานแรงกันดำไหนบานระยะปีลประบุนคล้ายดำบงนี้การส่งมาเตนุบานรกเคยติดท้าเนี่ยชายตอบดอลเตอร์ฮาสปรัมพิโรยในเยท้าลูกทรัมป์นั่งเหมือนทัวตามกาสนิยะแต่ลูกบันปัญญาในอมลงยุติเนกาโคสนาบอชโนนุเตได้ตัวเลนี้บ่งหายในการแกนล้างปีอัตราสายสมุยพิโรยในขนมการส่งมาเตกาปีใครเมซากลอมกปูลคือมรอยไงกราบีลูกทรัมป์ล้างกันดำไนนูการส่งมาเตกบันจอดสู่ผ่องได้ท้าแต่ลูกทรัมป์ที่มีดักนอมคลังมันเนอหรือเตจิกาชายตอบปรดใส่สภิโรยปนกโยลสรอบปนตายตัวเล็กนี้บานบังฮานปีกาแถลเจ้าปีจำนวนฮาสบายภิโรยในขนมการส่งมาเตกาปีไข่เมซากันหล่อโมลูกทรัมป์บานหลังดังนวมอเมริกบันโตปีอติตะปรทีนิทบดีบาราโอบามากาปีไงตีมาเผยไข่แม่กระขนมชนำนี้บันโตเป็นโลกชเนกาบอชนาวปรทีนิทบดีกาปีไข่วิจิกาชนามนการปิดชั้นนำดับใบสมโตการปิดชั้นนำปีฟอนดับใบกันลองโมกันยาโทรประเทศไทยบานบรรจุนปลกอกขมายรวมเมืองเนี้ยตลอดหมกการกัมพูชีเว้นตามเจาะพรมแดนอันตรายจีดปล่อยแปดได้จอดท่าบานโจตันนังทัวกาดังโคชมับนกนงตึกในไทยการในนี้กรมองการกระดับทับิบาลและทัวกาภายในปลกอกจำหน่าสลกบานปานประมาณท่าปลกอกกัมพูชีแต่ทัวกาจำหน่าสลกในบริเตนประมาณ7ปีเลียนเนี้ยเตียงสลบจับหนึ่งเหมือนสลบจับขณะนกนงประเทศไทยแต่มุ้ยมีนปลอดขมายประหารจีมุ้ยเลียนปรำปีสันเนี้ยได้กำปองทัวการในตินุปลอดจีปลอดบานดังท่าการุในกราวประเทศโคชวัมนี้ดาซาจีวพิวควาคาหนึ่งการเฟอร์ลิคัดฉลองแดนมีนิตเตวิธีสมกสมัยโปร่งแต่งการเฟอร์ลิคัดฉลองแดนมีนำลายคล้ายหนึ่งปราบเปรย์อยู่จะแสดงโปรดจำหน้าสกนกนงสกนมสกคาดบอลตีมีนใจบานตะโอนตะไอปีการเฟอร์ลิคัดฉลองแดนและมีนำลายขั้วนั่งท่ามีนิตเตวิธียืดยาวหนึ่งควาคาตัวตัวเขาเตยในยกปรมีนระบวิวดีโลโบสวีบานเฟอร์ดำนาตะการสกนมสกคาดบอลตีมีนใจจมวยหนึ่งโปรดแหน่ซาปรมีนโลกโพกซาเรียมดำใบปีนดำปีปัญหามวยจำนวนและนอมอปูรัดจำหน้าสกลอยคอฉบับนี้สมสนับแวะตีมวยในบทยกการนี้โดยต่อเติมค
ឃុំពន្លៃមានចម្ងាយប្រហែលជាង30គីឡូម៉ែត្រពីស្រុកព្រំស្រុកខេត្តបន្ទាយមានជ័យឃុំនេះមានភូមិចំនួន6ភូមិដែលមានពលរដ្ឋរស់នៅ 3,108 គ្រួសារពួកគេប្រមាណ 60% ជាពលករចំណាក់ស្រុកនៅប្រទេសថៃទាំងស្របច្បាប់និងខុសច្បាប់ផ្លូវចូលទៅក្នុងភូមិកន្លែងខ្លះក្រាលដោយគ្រួសារក្រហមនិងខ្លះទៀតមានការខូចខាតពិបាកធ្វើដំណើរអ្នកភូមិខ្លះប្រើប្រាស់គោយន្តជាសម្ភារៈសម្រាប់បង្កបង្កើនផលដំណាំកសិកម្មប៉ុន្តែបន្ទាប់ពីបញ្ចប់ការធ្វើស្រែចម្ការពលរដ្ឋភាគច្រើនបានទៅធ្វើការនៅតាមព្រំដែនកម្ពុជាថៃនិងធ្វើចំណាក់ស្រុកនៅក្រៅប្រទេសនំណែមដែរដែរចឹងក្លឹបតើចង់គីទូទូតាមគីនេះបងខ្ញុំធ្វើថៃនោះឲ្យបានហើយចាចង់បានឲ្យធ្វើត្រឹមត្រូវមុំតើធ្វើក៏បានទូដូចគីធ្វើការងារដូចគីក៏បីអស់តប្រាក់ក៏តែស្ពើមិនបានអញក្រុមហ៊ុនណាតាមរយៈអូនថ្លៃខ្ញុំគេធ្លាប់ធ្វើតូធ្វើតាមគេទៅតាមអូនណាអូនថ្លៃខ្ញុំនោះនឹងភីស្ទើគេធ្វើបានតូហើយគេតូមុនរួយដល់កន្លែងគេយកខ្ញុំធ្វើតូតាមក្រោយរោតបណ្ដោះរោគេចង់ការអង្ការហើយនេះកូនក៏តូតាមជ័យដែននេះឯងទៅកាច់ពូតកាច់អុយទីចាតាមជ័យដែនទៅបន្ទូបានមួយថ្ងៃ24ថ្ងៃអត់ទៅក៏តូក្រណបានរត់អង្ការខ្ញុំជ័យតែ30,000ទេ30,000បាតចៃ30,000បាតក៏លុយដែរលក់អាកូនដីនោះតែអានោះស្ពៀកនោះណាលក់បាន30,000ផងទៅក៏អោយគេយកទៅកលអោយគេតែដល់គឹមតាន់ដេញនេះមោសប្ងៃនេះណាថាក្លាស់ខែបានវាសប្ងៃនេះដល់ពេលខ្ញុំទេទៅគេថាថៃគេឡៃបើកបាទតែចេញបានទេហើយថាគេថាអេកសាស្អីស្អីគេធ្វើរួចអស់ហើយខ្ញុំចាំដល់ថៃគេបើកមែននឹមទៅនេះជាការរៀបរាប់ពីការលំបាករបស់ពលរដ្ឋមួយចំនួននៅខុំពន្លៃស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យនេះដែលបានជំពាក់បំណុលគេដោយសារយកថវិកាទៅធ្វើលិខិតឆ្លងដែនសម្រាប់ទៅរកការងារធ្វើនៅក្រៅប្រទេសអ្នកស្រីអុកជួនមានអាយុ56ឆ្នាំហើយគាត់រស់នៅភូមិពន្លៃជាមួយនឹងកូនចំនួន6នាក់អ្នកស្រីអុកជួនបានអះអាងថាគាត់បានខ្ចីលុយពីអ្នកស្រុកជាង6លានរៀលយកទៅធ្វើលិខិតឆ្លងដែនអ្នកស្រីជួនបានរំលឹកឡើងវិញពីដំណើរការនៃការធ្វើលិខិតឆ្លងដែននេះថាមានរយៈពេលច្រើនខែប៉ុន្តែមិនទាន់បានទទួលលទ្ធផលនោះឡើយអីអូយតូកថាចង់ធ្វើប៉ាសពឿដើចង់ធ្វើប៉ាសពឿដើមើលតាពីខែ3ពីខែ3រហូតដល់មកនេះតែគ្នាសួរតូថាពីអាទឹតនេះក៏រងចាំតូថាគេខាងសូនហៅទៅបេះផ្លែឈើមិនហ៊ានតូនោះតែចាំលើលុះតែសប្ងាយតូវាមិនឃើញបានស្ត្រីសបុលខ្មៅរូបនោះបានឲ្យដឹងថាការធ្វើលិខិតឆ្លងដែននេះអ្នកស្រីបានខ្ចីលុយពីអ្នកស្រុកនៅតំបន់នោះយកទៅឲ្យកូន2នាក់ក្នុងតម្លៃប្រមាណជាង6លានរៀលតាមរយៈតំណាងក្រុមហ៊ុនមួយគ្មានឈ្មោះនិងគ្មានអាសយដ្ឋានច្បាស់លាស់អ្នកស្រីបន្តថាក្នុងមួយខែអ្នកស្រីត្រូវចំណាយថ្លៃការប្រាក់ប្រមាណ200,000រៀលដល់ម្ចាស់បំណុលខ្ញុំបានអ្នកស្រុកប្រកាគេមួយខែគឺទុំមួយខែ40បាតមកពឿន40យើងឡើងរឿងតាខែ20,000ខ្ញុំអូន5 6ខែនេះពីខែ3មកនេះខ្ញុំក៏ចេះតែជិនរឿនកូនឲ្យសួរទៅគេថាតែចាំមើលពីអាទិត្យចាំមើលពីអាទិត្យដល់សួរអាចុងក្រោយនេះថាប៉ាសពឿអនុយធុតឯណោះឲ្យទូតថៃវាមិនទាន់ធ្លាក់មកមិនដេញតែវាមិនបានទួយនោះហើយវាមិនធ្លាក់មកអោយនេះអ្នកស្រីហ៊ួនផ្លែនត្រូវជាកូនអ្នកស្រីអុកជួនក៏បានសម្ដែងការខកចិត្តចំពោះក្រុមហ៊ុនដែលបានទទួលថវិកាពីអ្នកស្រីនិងស្វាមីដោយមិនបានផ្ដល់លិខិតឆ្លងដែនតាមការកំណត់អ្នកស្រីបានបន្តថាគ្រួសារគាត់បានចំណាយថវិកាជិត50,000បាតទៅឲ្យតំណាងក្រុមហ៊ុនមួយបាននាំទៅធ្វើលិខិតឆ្លងដែននៅទីក្រុងភ្នំពេញប៉ុន្តែអ្នកស្រីថារូបគាត់មិនបានស្គាល់កន្លែងនិងអាសយដ្ឋានក្រុមហ៊ុននោះពិតប្រាកដទេក្រុមហ៊ុននោះបានសន្យាថាតែរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះប៉ុន្តែជិត6ខែហើយមិនឃើញតំណាងណាម្នាក់តាក់តងមកអ្នកស្រីសោះពេលបានប្រាប់អោយផងតូកទៅតាមក្រុមហ៊ុនគេថាចាស់ហើយតាមក្រុមហ៊ុនទូដល់គេបើកឡានយើយើងទៅដាក់កន្លែងបៀនឡានពេញរួចគេឲ្យយើងជិះម៉ូតូកង់3តូតូកង់3តូគេនាំតូអន្តូនោះនាំតូរួចធ្វើអោយរួចគេនាំមកដាក់នោះវិញហ៎ដាក់កន្លែងបៀនឡាននោះវិញគេឲ្យជិះឡានក្រុមហ៊ុនមកវិញបងថ្លៃខ្ញុំគេឲ្យតូតាមខ្សែរយៈបើប៉ែតូក៏គេនាំតូណាតែវាធ្លាប់ធ្វើបានតូហើយអ្នកស្រីហ៊ួនផល្លានបានរៀបរាប់ទៀតថាការធ្វើចំណាក់ស្រុកខុសច្បាប់វាប្រឈមគ្រោះថ្នាក់គ្រប់បែបយ៉ាងទ
ើពួកគេសម្រាប់ធ្វើលិខិតឆ្លងដែនប៉ុន្តែផ្ទុយទៅវិញបែរជាមានបញ្ហាមិនប្រក្រតីកើតឡើងចំពោះពួកគេទៅវិញនៅពេលអ្នកស្រីសួរតំណាងក្រុមហ៊ុននោះគេឆ្លើយថាមិនទាន់រួចរាល់ទេដោយសារក្រុមហ៊ុនទទួលធ្វើលិខិតឆ្លងដែនឲ្យពលករច្រើនអ្នកទើបមានការយឺតយ៉ាវប្រាំទេតូកើតក៏ថាចាស់ហើយថាប៉ាសពើវាមិនទាន់ធ្លាក់មកពីថៃនៅស្ថានទូតថៃនៅបានក៏កើតរត់ការអើយទើបវាច្រើនថាគេតាមលេខរីងថាទេម្នាក់20000ណាអេងអា5ពឿននោះយើងដាក់ទៅហូបចាយខ្លួនយើងណាប្រាក់កាអើយកើតបើកអើយដល់ខែបើកអើយកើតនិយាយថាប្រាក់បើកជាខែដល់ខែកើតបើកអើយតែក្នុងមួយអាទិត្យកើតបើកអើយចាយ15000អើយចាយមួយអាទិត្យបើកអើយ15000រហូតដល់ខែកើតបើកសរុបអើយរួចកើតកាត់យកពីយើងដែលយើងកាងារក៏មិនទុបបាករឿងលុយកាក៏មិនទុបបាកអើយទេទោះតែវាខ្លាយអាយើងចេញចូលដើរទៅណាវាមិនបានដូចគេណាហើយយើងជិះឡានទៅតាមផ្លូវកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2017ក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានថារដ្ឋាភិបាលបានដាក់ចេញវិធានការមួយចំនួនដើម្បីធានាដោះស្រាយបញ្ហាពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសថៃដែលពួកគេមិនមានលិខិតស្នាមត្រឹមត្រូវដើម្បីឲ្យស្នាក់នៅនិងធ្វើការបន្តនៅទីនោះបើតាមសេចក្តីប្រកាសព័ត៌មានក្រសួងការបរទេសកម្ពុជាថាខ្លួនបានចាត់ឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយនិងពិភាក្សាបញ្ហានេះហើយថាភាគីថៃក៏បានឆ្លើយតបដោយពន្យាការអនុវត្តរាជក្រឹត្យប្រវត្តិរបស់ខ្លួនក្នុងរយៈពេល180ថ្ងៃស្មើនឹង6ខែទៀតក្រសួងការបរទេសក៏បានណែនាំដល់អគ្គរដ្ឋទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកនិងស្ថានអគ្គកុងស៊ុលកម្ពុជានៅខេត្តស្រះកែវដើម្បីបង្កើនសហការជាមួយអាជ្ញាធរគ្រប់ជាន់ថ្នាក់របស់បណ្ដាខេត្តកម្ពុជាដែលជាប់ព្រំដែនជាមួយប្រទេសថៃអតីតពលករមួយរូបគឺលោកឃ្លីងភក្ត្រាបានឲ្យដឹងថាលោកត្រូវបានក្រុមសមត្ថកិច្ចប្រទេសថៃបណ្ដេញឲ្យត្រឡប់មកកម្ពុជាវិញខណៈដែលលោកឆ្លងដែនធ្វើពលករដោយខុសច្បាប់តាមរយៈមេខ្យល់ទៅតាមព្រំដែនខ្មែរថៃលោកបានវិលត្រឡប់មកកម្ពុជានៅពេលនេះដើម្បីធ្វើលិខិតឆ្លងដែនស្របច្បាប់តាមរយៈក្រុមហ៊ុននាំពលករមួយឈ្មោះ NJC នៅរាជធានីភ្នំពេញលោកថាមកដល់ពេលនេះនៅមិនទាន់ទទួលឯកសារពីក្រុមហ៊ុននោះនៅឡើយទេដោយតំណាងក្រុមហ៊ុនសន្យា45ថ្ងៃតែរឿងប៉ាសពើនេះវាស៊ីសងវាស្រ័យលើតកែយើងដែរឡងបើតកែយើងនៅប្រទេសថៃមានឯកសារដែររឿងឲ្យគេបានគ្រប់គ្រាន់គេជួយដែររឿងឲ្យយើងបានលឿនចាប់បានទៅគេថាតារយៈពេល45ថ្ងៃបានក្រុមហ៊ុនបងក្រុមហ៊ុនគេតន្រោយើងក្រុមហ៊ុនវាមិនមានសត្វល្អមានខ្លះក៏បោកមានក្រុមហ៊ុនបោកប្រាប៉ុន្តែក្រុមហ៊ុនខ្លះទៅវាធ្វើត្រឹមត្រូវទៅគេតន្រោយើងធ្វើឲ្យមានវិសាការងារមិនអុយធ្វើការដល់ត្រឹមត្រូវបើធម្មតាតកែនៅថៃបើកំណត់គាត់ចង់បានពលករធ្វើការដោយស្របច្បាប់ណែបើថាគាត់តាក់ទងក្រុមហ៊ុនណាហើយក្រុមហ៊ុននោះធ្វើបុរសវ័យ36ឆ្នាំសម្បល់ស្រអែមរូបនោះបានបន្តថាពលករខ្មែរដែលធ្វើលិខិតឆ្លងដែនទៅក្រៅប្រទេសមានភាពស្មុគស្មាញច្រើនចំណែកតម្លៃសេវាកម្មលិខិតឆ្លងដែននិងឯកសារផ្សេងៗក៏មានតម្លៃខ្ពស់ដែលលោកថារហូតដល់ជិត 30,000 បាតក្នុងម្នាក់មកមកថាធ្វើប៉ាសពើបងប៉ាសពើនេះបែបថាប៉ាសពើមានវិសាការងារតំណងបងតម្លៃប្រមាណ 25,000 បាតបងម្នាក់បាទមានវិសាការងារមានប័ណ្ណរាយការតួមានគ្រប់យ៉ាងហ្មងបានយើងអាចធ្វើការនៅប្រទេសថៃបានធ្វើការងារស្របច្បាប់ប្រទេសគេបើថាយើងធ្វើប៉ាសពើទៅគេរដ្ឋាភិបាលយើងត្រូវបញ្ជាក់ថាយើងជាពលករឆ្លងដែនដោយស្របច្បាប់ហើយស្ថានទូតថៃគេបញ្ជាក់ថាគេអនុញ្ញាតឲ្យយើងធ្វើការក្នុងប្រទេសថៃដោយស្របច្បាប់ដែរឡងគេបញ្ជាក់ថាយើងជាពលករឆ្លងដែនស្របច្បាប់ដែលទទួលស្គាល់ដោយរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យទៅជំទប់ទី1នៃឃុំពន្លៃស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យលោកឆែមលឿតមានប្រសាសន៍ថាពលរដ្ឋធ្វើចំណាក់ស្រុកនៅឃុំពន្លៃមានចំនួន 1,238 នាក់តួលេខនេះចាប់ពីឆ្នាំ2016ដល់ខែសីហាឆ្នាំ2017នេះលោកទទួលស្គាល់ថាការធ្វើចំណាក់ស្រុកខុសច្បាប់ដោយសារពួកគាត់ខ្វះខាតជីវភាពគ្រួសារលោកបានបន្តថាបន្ទាប់ពីការលំបាកនៃការធ្វើលិខិតឆ្លងដែនស្របច្បាប់អាជ្ញាធរបានបញ្ជាក់ពីទីលំនៅស្របច្បាប់ដល់ពួកគាត់ដើម្បីងាយស្រួលឲ្យក្រុមហ៊ុនឬរដ្ឋាភិបាលធ្វើសំណុំឯកសារប៉ុន្តែលោកថាលោកមិនដឹងការធ្វើលិខិតឆ្លងដែនជាមួយក្រុមហ៊ុនឬជាមួយមន្ត្រីរដ្ឋាភិបាលនោះទេហើយក៏មិនធ្លាប់ឮពលរដ្ឋរងការចាញ់បោកពីក្រុមហ៊ុនណាមួយពីការធ្វើលិខិតឆ្លងដែននោះដែរ
ปัสเปือเกิดเมียนมีขจรเกิดจุนกาลเกิดอดบันเกิดเมียนมีขจรเกิดรถกาอ่อยนะเป็นเดกรอยทำไมนี่เกิดโตเตือนเป็นเจี๊ยบคุมเท่าเป็นเจี๊ยบถ้าเกิดนี่ปิดจีรวนกนกคุมนี่ปิดก่อนเมนเท่าเกิดก็บำเพ็ญสนมแบบบัดเท่าบันเกิดตัวทวีเตือนที่กรองลงไปបាទលោកលននីជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅបាទអាមេរិកបានឆ្លើយតបទៅនឹងការចោទប្រកាន់របស់ស៊ីម៉ាក់ថាអាមេរិកតែកាច់ផ្ដាច់ជំនួយមនុស្សធម៌លើការកម្ចាត់មីនដោយមិនបានប្រាប់មូលហេតុនៅថ្ងៃនេះស្ថានទូតអាមេរិកបានបកស្រាយថាមិនមែនជាការកាត់ផ្ដាច់ទេគឺគម្រោងគឺដល់ពេលដែលត្រូវបញ្ចប់រដ្ឋមន្ត្រីក្រសួងការងារកម្ពុជាថាកង្វល់ពីប្រាក់ខែកម្មករត្រូវបានដោះស្រាយបន្ទាប់ពីក្រុមហ៊ុនអាមេរិកនៅបន្តទិញទំនិញពីកម្ពុជាការអះអាងនេះគឺស្របពេលដែលស្ថានភាពនយោបាយរវាងកម្ពុជានិងអាមេរិកមានភាពរកាំរកូសបាទលោកលននីងជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកលននីងអ្នកស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសាខារីសូមអរគុណសូមជម្រាបលា